សូមធ្វើការគូសបញ្ជាក់អំពីការព្រៀនប្រដៅមនុស្សរបស់ប្រជាពលរដ្ឋខ្មែរបងប្អូនត្រូវរៀនសង្កេតការព្រៀនប្រដៅសម្រាប់ឲ្យមនុស្សដូរពីអវ័យមួយដែលជាលក្ខណៈដែលគេកំពុងតែស្ថិតនៅឲ្យទៅកន្លែងមួយដែលយើងចង់បានការព្រៀនប្រដៅពុំមានប្រសិទ្ធភាពឡើយប៉ុន្តែការពន្យល់លំអិតឲ្យមនុស្សបានយល់អំពីប្រយោជន៍ប្រកបជាមួយនឹងចេតនាបាញ់ឈ្មោះពិតប្រាកដក្នុងការរុញច្រានឲ្យមនុស្សទៅកន្លែងនោះពិតប្រាកដទៅវិញទីដែលធ្វើឲ្យមនុស្សនឹងព្រមលែងអត្ថិភាពរបស់ខ្លួនរួចហើយឈានទៅរកអ្វីដែលយើងចង់ឲ្យគាត់ទៅខ្ញុំឃើញខ្មែរយើងច្រើនណាស់ជាពិសេសក្រុមង៉ុយគាត់បដៅប៉ុន្តែក្រោយពីគាត់បដៅទៅសួរថាតើបានមនុស្សប៉ុន្មានអ្នកហើយដែលកែខ្ញុំសង្កេតឃើញចំណុចបែបហ្នឹងអញ្ចឹងហើយបានជាពេលដែលខ្ញុំកាន់ក្បាលមីក្រូតាំងពីខ្ញុំនៅក្នុងគណៈបកសំរៀងស៊ីម្លេះខ្ញុំតែងតែនិយាយថាខ្ញុំគោរពលក្ខណៈជាមនុស្សរបស់អ្នកខ្ញុំមិនមែនជាប្រអិនខ្ញុំមិនមែនជាគ្រូបាអាចារ្យដែលអ្នកត្រូវតែធ្វើតាមខ្ញុំឡើយប៉ុន្តែគ្រាន់តែខ្ញុំបានពិចារណារឿងនឹងមុនអ្នករួចហើយខ្ញុំចង់ចែករំលែកពាក្យអង់គ្លេសគេថា share ខ្ញុំចង់ share ខ្ញុំចង់ចែករំលែកបទពិសោធន៍ពីគំនិតរបស់ខ្ញុំដែលខ្ញុំបានគិតឃើញលក្ខណៈបែបហ្នឹងបងប្អូនងាយរកទេណាពីព្រោះវាត្រូវចេញអំពីទឹកចិត្តរបស់បុគ្គលដែលឈឺឆ្អាលឈឺឆ្អាលរឿងគេហ្មងដេកមិនលក់ហើយចេញជាមួយនឹងទឹកចិត្តហ្នឹងរួចហើយប្រកបជាមួយនឹងការពិចារណាត្រិះរិះយ៉ាងជ្រៅរួចហើយបានយកទៅបញ្ចេញបើពាក្យព្រៀនប្រដៅអាចធ្វើអនុកែប្រែបានស្រុកខ្មែរកែយូរហើយបងប្អូនខ្ញុំជាទូទៅឃើញមនុស្សព្រៀនប្រដៅណាបងប្អូនទី1អាអ្នកព្រៀនប្រដៅហ្នឹងវាល្ងងវាមិនយល់អំពីចិត្តសាស្ត្រជាមនុស្សម៉េចយើងនឹងស្អីគេដែលចង់ទៅព្រៀនប្រដៅគេហើយមិនដឹងថាពាក្យព្រៀនប្រដៅដែលមនុស្សវាអត់យល់ថាហេតុអ្វីបានជាគេត្រូវកែតើគេមានប្រយោជន៍អ្វីអំពីការកែហ្នឹងគាត់អត់យល់ទី2ដល់ពេលគេមិនយល់គាត់ចង់យកថាកម្ពីហ្នឹងកម្ពីបាព្រះគាត់ចង់យកថាខ្លួនគាត់ហ្នឹងវាធំជាព្រឹទ្ធាចារ្យអីអញ្ចឹងទៅឲ្យគេធ្វើតាមមនុស្សណាដែលព្រមធ្វើតាមដោយអត់យល់មនុស្សហ្នឹងព្រមទទួលយកភាពល្ងងមកដាក់ខ្លួនខ្ញុំយល់អញ្ចឹងគិតទៅឃើញអញ្ចឹងអញ្ចឹងបានខ្ញុំកាន់ក្បាលមីក្រូបងប្អូនចាំសង្កេតមើលចុះបើបងប្អូនដាក់ទឹកសម្លេងរបស់ខ្ញុំបងប្អូននឹងរកឃើញថាខំវាស្នោដូចចមុតក្បាលគេហ្មងសង្កត់ក្បាលគេឲ្យទៅកន្លែងដែលវាចង់ទៅហ្មងប៉ុន្តែបើបងប្អូនស្ដាប់អត្តន័យចាប់ខ្ញុំមិនបានទេខ្ញុំអត់ដែលសង្កត់ទេខ្ញុំបង្ហាញតែពីប្រយោជន៍អញ្ចឹងបើចាប់ពាក្យខ្ញុំចាប់មិនបានទេប៉ិនបើចាប់ទឹកសម្លេងរបស់ខ្ញុំដែលចេញពីទឹកចិត្តពិតណាស់បងប្អូនណាមនុស្សដែលនិយាយវាអត់មានគោលដៅវាដូចមនុស្សចេញពីផ្ទះទៅរួចមិនដឹងទៅណាអញ្ចឹងវាដូចមនុស្សដែលលើកច្បាអុំមួយហើយមិនមានគោលដៅអញ្ចឹងមនុស្សសំខាន់បំផុតត្រូវតែមានគោលដៅមុនដំបូងតើអ្នកនិយាយនឹងអ្នកមានគោលដៅអ្វីទី2ត្រូវឆែកមើលគោលដៅនឹងហើយបាត់តាពាក្យសម្ដីរបស់វាជួនកាលមើលទៅដូចឲ្យប្រយោជន៍ទៅអ្នកដទៃប៉ុន្តែគោលដៅរបស់វាគឺនិយាយឲ្យបានប្រយោជន៍មកវាទេនិយាយឲ្យឃើញថាវានឹងឡយណាស់ថាវានឹងវាហំណាស់ថាវានឹងវាចេះណាស់ជួនកាលឲ្យយបល់អញ្ចឹងទៅដើម្បីផលប្រយោជន៍ណាមួយរបស់ខ្លួនទៅវិញទៀតមិនងាយទេណាបងប្អូនមនុស្សដែលលោតដាច់ចេញផុតពីប្រយោជន៍ផ្ទាល់ខ្លួនការបញ្យល់ទៅបាញ់ឈ្មោះទៅរកប្រយោជន៍របស់អ្នកស្ដាប់អញ្ចឹងបានខ្ញុំនិយាយពីធម្មទានណាដំបងដៃបំផុតត្រូវមានទឹកចិត្តជាអ្នកឲ្យជាមុនសិនគ្រាន់តែមកលក្ខណៈហ្នឹងបងប្អូនធម្មជាទាំងឡាយឆឹងឆឹងគឺថានិយាយរកតែប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងបងខ្ញុំថាក្បាលមកស្បែកជើងឥឡូវហ่ะក្បាលមកស្បែកជើងឥឡូវហ่ะគុំតែស្បង់ទៅពើហ្នឹងណានឹកឃើញដល់ព្រះហ្នឹងណាបើមនុស្សធម្មតាគប់ក្បាលមកស្បែកជើងឥឡូវមានអីគួរឲ្យគោរពបងប្អូនគ្រាន់តែហាកលាតមកអញស្គាល់ហើយណាញ៉ៃគៀងរកតែប្រយោជន៍ផ្ទាល់ខ្លួនគ្មានអីគួរឲ្យគោរពទេយូយូមួយបងប្អូនយូយូមួយបើសិនណាជាពាក្យព្រៀនប្រដៅបងប្អូនធ្វើឲ្យមនុស្សលែងអំពើអាក្រក់លែងទម្លាប់អាក្រក់រួចហើយឈ្មោះទៅរកអំពើល្អណាបងប្អូនម៉េះមនុស្សខ្មែរល្អអស់យូរហើយតាំងងុយប្រដៅជាងគេមកបងប្អូនកុំនេះកុំនេះកុំនេះរួចធ្វើនោះរួចធ្វើនោះរួចធ្វើនោះចឹងបងប្រដៅយកប្រដៅយកប្រដៅយកហ្មងសួរមនុស្សកែរ៉េអត់ទេទីមួយអត់ឃើញប្រយោជន៍បញ្យល់លំអត់ទៅបងប្អូនទីមួយដោយចេតនាបាញ់ឈ្មោះទៅរកថាប្រយោជន៍អ្នកដទៃហ្មងបច្ចុប្បន្នធម្មទានមកចង់ឲ្យគេទៅទៅនេះឬឲ្យទៅទៅនោះតែខ្ញុំនិយាយថាបើបងប្អូនស្ដាប់ទឹកសម្លេងរបស់ខ្ញុំបងប្អូនថាខំវាសនានិយាយសកត់ក្បាលគេទៅហ្មងមែនបងប្អូនមែនប៉ុន្តែបើបងប្អូនស្ដាប់អត្តន័យរបស់ខ្ញុំហ្វ្រីអ្នកឯងទៅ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 ហើយទៅខ្ញុំបង្ហាញតែប្រយោជន៍ទេពីប្រពន្ធជនណាបងប្អូនវា
មដាច់ចេតនាទេមានតែព្រះអរហន្តទេដែលដាច់ចេតនាបុថុជនអត់ដាច់ចេតនាទេបុថុជនប៉ុន្តែចេតនាដើម្បីគេឬចេតនាដើម្បីខ្លួនឯងបាទបងប្អូនមើលកន្លែងនឹងណាបងប្អូននឹងកើតចិត្តគោរពពេលព្រោះមនុស្សតាមការពិចារណាប្រកបដោយមនសិការៈបងប្អូនមើលដួងចិត្តឲ្យបងប្អូនគោរពឬមិនគោរពគឺនៅត្រង់ដួងចិត្តហ្នឹងតែបងប្អូនមើលឃើញយ៉ាងហ្នឹងបាត់អលិញរឿងទាស់ពេលព្រោះគោរពទឹកចិត្តឲ្យចិត្តមានចិត្តគោរពឲ្យលែងអាមើលទៅពាក្យសម្ដីចងងឹងចងាងអីបាត់អស់អលិញពេលព្រោះមានទឹកចិត្តគោរពឲ្យមានអារម្មណ៍ថាអញដល់គាត់ទេចិត្តអញដល់គាត់ទេដល់ពេលអញ្ចឹងអាចងឹងចងាងបាត់អលិញតែបណ្ឌិតបងអីគេទៅមិនទាន់រួចទេពីព្រោះគេអញដែរជាពិសេសខ្ញុំសញ្ញាបត្រទូចផងហើយរៀននៅស្រុកខ្មែរទៀតរកគ្រប់មិនឃើញទេអាទឹកចិត្តហ្នឹងតែធ្វើឲ្យគេចេះតែមើលឃើញអាចងេងចងាងបងប្អូនណាស្មាតោសខ្លួនខ្ញុំណាខ្ញុំយកចិត្តទៅប្រតិកម្មសឹងថា 99% បងប្អូនតែចិត្តខ្ញុំមិនខ្មិចទេខ្ញុំធ្វើភ្លាមហ្មងហេតុអីបងប្អូនពីព្រោះខ្ញុំជឿជាក់លើចិត្តរបស់ខ្ញុំឧបមាថាយើងធ្វើឧបករណ៍មួយដើម្បីស្ទង់កម្ដៅស្ទង់ម្ដងត្រូវស្ទង់2ដងត្រូវស្ទង់3ដងត្រូវស្ទង់4ដងត្រូវស្ទង់ស្ទង់យូរយូរទៅយើងកើតទំនុកចិត្តថាឧបករណ៍ដែលយើងបានធ្វើឡើងនេះគឺថា 100% ឥតលំអៀងឡើយចិត្តរបស់ខ្ញុំណាខ្ញុំដឹងច្បាស់ហ្មងបងប្អូនចិត្តដែលមិនដាល់ខូចមិនដាល់ទៅជេរគេទៅតឹងទៅតែងបងប្អូនអត់ហ្មងអត់ហ្មងពាក្យខ្មែរយើងគេនិយាយថាម៉េចកុំស៊ីតាមក្លៀនកុំហ៊ានតាមចង់កុំស៊ីតាមក្លៀនកុំហ៊ានតាមចង់ហេតុអីមកកុំស៊ីតាមក្លៀនកុំហ៊ានតាមចង់បងប្អូនព្រោះទូទៅមនុស្សលើហើយសេចក្តីត្រូវការក្នុងខ្លួនលើហើយតែវានៅតែក្លៀនក្លៀនមកចេះតែក្លៀនដល់ពេលអញ្ចឹងហើយបានជាគេបដៅថាគេបដៅចោះថាកុំស៊ីតាមក្លៀនហើយមួយយ៉ាងទៀតជួនកាលក្លៀនរបស់ដែលវាធ្វើទុកដល់រាងកាយឧទាហរណ៍ថារបស់ជៀនរបស់ខ្លាញ់ច្រើនដល់ពេលយើងមើលទៅយើងចេះតែក្លៀនដល់ពេលចិត្តរបស់យើងដែលក្លៀនរបស់ដែលរាងកាយមិនត្រូវការអញ្ចឹងហើយបានគេបដៅថាកុំស៊ីតាមក្លៀនហើយមើលផងហើយមើលផងតើរបស់នឹងរាងកាយត្រូវការអត់កុំស៊ីតែតាមក្លៀនពេកប៉ុន្តែស្រាប់តែបងប្អូននឹងកើតមកវាខុសគេហ្មងមិនដែលទៅនឹកក្លៀនអារបស់ណាដែលខូចដល់រាងកាយគេឃើញបន្លែគេមិនក្លៀនឯងឃើញបន្លែចេះតែក្លៀនដល់ឃើញសាច់ជៀនសាច់បំពងមិនដែលក្លៀនអត់ក្លៀនសោះអារបស់ណាដែលមើលទៅវាមានជាតិគីមីមានជាតិអីចិត្តវាមិនដែលក្លៀនមិនមែនក្លៀនហើយទុបទេណាវាអត់ក្លៀនកើតមកចម្លែកខុសគេអញ្ចឹងហ្មងទៅដល់ពេលក្លៀនក្លៀនចំតែរបស់ល្អម្ដងអញ្ចឹង2ដងអញ្ចឹង3ដងអញ្ចឹងយូរយូរជឿលើចិត្តរបស់ខ្លួនឯងថាតើចិត្តអញក្លៀនស៊ីដល់ពេលគេនិយាយថាកុំស៊ីតាមក្លៀនអរេមុខអាហ្នឹងតើអញចង់ជេរជេរអត់ចាំបាច់យូរទេអត់ចាំបាច់យូរទេតើអញចង់ជេរជេរខំវាសនាដើរជេរគេមូលហេតុអីកុំនិយាយមកកណាត់វាមិនដែលអាណាចូលមកដល់ភ្លាមជេរភ្លាមទេហេយើងទៅអប់រំគេយើងទៅជេរអញវាមិនឈួតទេហ៎ឃើញលោហែងច្រឡំថាវាមានមនុស្សឈួតអញ្ចឹងចូលទៅដល់ជេរគេហ្មងមានមនុស្សឈួតចូលទៅដល់ក្នុងថ្នាក់រៀនជេរហ្មងវាមានរឿងដែលជាហេតុដែលត្រូវជេរដល់ពេលយកខួរក្បាលទៅគិតពិចារណាថាហេតុអីបានជេរត្រូវរហូតចំចិត្តអញប្រើការបានអញ្ចឹងមិនខ្ញុំនិយាយថាចិត្តដែលប្រើការបានមិនសូវចាំបាច់ពិចារណាទៅលើចិត្តថាតើវាធ្វើត្រូវអត់ទី1ចិត្តអត់ចំណែនទី2ចិត្តអត់មោទនភាពឲ្យតែចិត្តបែបហ្នឹងបងប្អូនអាចប្រើចិត្តហ្នឹងបានទៅដល់70 80% បងប្អូនណាបើសិនណាជាខ្ញុំណាយកខួរក្បាលមកគិតថាតើសកម្មភាពណាគួរធ្វើឬសកម្មភាពណាមិនគួរធ្វើបងប្អូនប្រហែលខ្ញុំមានការភ្លាំងភ្លាត់ខ្លះមិនខានដែលសត្រូវជុំចិត្តទៅបងប្អូនវាមើលមកសឹងថាតើកំហុសខ្ញុំប៉ុន្តែសាយសក់វាមើលឃើញវាបច្ចាំងពើមើលពីគ្រប់ជ្រុងខ្ញុំប្រហែលភ្លាត់ស្នៀតណាប៉ុន្តែដោយសន្តានចិត្តជាអ្នកជួយបងប្អូនអញ្ជើញហែងទៅឆែកមើលចោះបងប្អូនខ្ញុំមិនដែលច្រឡំមាត់ទៅសុំស្លឹកឆ្នោតខ្ញុំមិនដែលច្រឡំមាត់ទៅអរគុណមិនមែនខ្ញុំតាំងចិត្តថាណែអ្នកជួយគេមិនត្រូវអរគុណគេទេមិនមែនចឹងទេគឺអត់មានហ្មងអត់មានហ្មងបងប្អូនស្គាល់ចិត្តទេប្រពន្ធលោកថាចិត្តដាក់វិសុទ្ធិសីលវិសុទ្ធិចិត្តរបស់យើងដែលអាចទុកចិត្តបានដល់ពេលគេនិយាយថាកុំស៊ីតាមក្លៀនកុំហ៊ានតាមចង់អរេបើយើងចង់តារបស់ល្អល្អអញ្ចឹងម្ដងអញ្ចឹងពីរដងអញ្ចឹងយើងជឿជាក់លើចិត្តរបស់យើងតើចិត្តរបស់យើងល្អហើយស្អីក៏ល្អដែរគេមិនសូវយល់កន្លែងនេះបងប្អូនច្រើនណាបងប្អូនខ្ញុំជួបមនុស្សបើខ្មែរមិនសឹងថាជួបអស់ចិត្តសាស្ត្រមិនងាយមានពីណាជ្រើទេបងប្អូនគ្រូចិត្តសាស្ត្រផងគ្រូចិត្តសាស្ត្រផងបងប្អូនតែចិត្តសាស្ត្រមិនសូវជ្រើទេវិទ្យាសាស្ត្រសិក្សាទៅលើចិត្តខ្ញុំឃើញអ្នកនយោបាយច្រើនណាបងប្អូននៅក្រៅប្រទេសនៅស្អីច្រើនណាដល់ពេលខ្ញុំចូលចិត្តចិត្តសាស្ត្ររះបងប្អូនស្មាតោខ្ញុំដឹងខ្លួនឯងរឿងត្រង់ហ្នឹង
ដែលខ្ញុំលើកគេមិនមែនបច្ចេកទេសមិនមែនអីទេគឺត្រង់ហ្នឹងវិទ្យាសាស្ត្រសិក្សាទៅលើចិត្តខ្ញុំមិនបានរៀនលម្អិតអំពីរឿងចិត្តសាស្ត្ររបស់មនុស្សតែធម្មជាតិរបស់ខ្ញុំដែលខ្ញុំពិចារណាអំពីចិត្តខ្ញុំសរសេរសភៅចិត្តនឹងបានបងប្អូនពីព្រោះមនុស្សគឺចិត្តហ្នឹងបងប្អូនពេលណាបងប្អូនចង់សើចគឺចិត្តសើចអាចចិត្តសើចហ្នឹងបងប្អូនសើចយើងណាសើចដល់ពេលយំគឺចិត្តហ្នឹងយំគឺយើងហ្នឹងអញ្ចឹងពេលណាបងប្អូនឲ្យតម្លៃគឺឲ្យទៅលើចិត្តហ្នឹងចិត្តហ្នឹងបងប្អូនណាដល់ពេលខ្ញុំប្រើចិត្តដើម្បីធ្វើការអោខ្ញុំទៅស្រែកមិននៅអាស៊ីសេរីខ្ញុំស្រែកមិនកើតបងពីរអ្នកទៅមុខចឹងខ្ញុំស្រែកមិនកើតខ្ញុំចង់ស្រែកក៏ស្រែកមិនកើតទេបងប្អូនពីព្រោះចិត្តខ្ញុំអត់ចង់ស្រែកមកដល់មុខបងប្អូនចឹងអោខ្ញុំនិយាយធម្មតានិយាយអត់កើតទេបងប្អូនខ្ញុំនិយាយកើតចិត្តរបស់ខ្ញុំវាទៅអញ្ចឹងបើសិនណាជាបងប្អូនណាឲ្យតម្លៃទៅលើចិត្តបងប្អូនផ្ទៀងផ្ទាត់ចិត្តបងប្អូនហើយចិត្តខ្ញុំដល់ពេលបងប្អូនឲ្យតម្លៃទៅលើចិត្តឃើញថាអូចិត្តរបស់គាត់ខ្ពស់ជាងចិត្តយើងរត់ទៅមិនឃើញទេអត់ម៉េចបើយើងវាអត់ដល់គេផងប៉ុន្តែមានមនុស្សខ្លះបងប្អូនគេថាតោះគេតូចសោតសល់រមិលយល់ប៉ិនទាំងភ្នំអាខ្លួនឯងអត់ទាំងស្អីផងអាខ្លះអង្កលទៅអង្កលមកលើផ្ទះឡើងក្រហមអានៀបអស់សក់ខ្ញុំអាណាខ្ជិលគេហៅយេអានេះក្រហមអានៀបអស់មានន័យថាបើធ្វើអីវាកលទៅកលមកស្ដាប់រត់យោនៅតែយើងខុសទៅនេះខុសទៅនោះខុសទៅនេះហើយចង់វាមានធ្វើស្អីសម្រាប់សង្គមអង្កលទៅកលមកទៅលើផ្ទះនោះខំវាស្នាចុះខំវាស្នាចុះណ៎ខ្ញុំមើលមុខថាហើយអាគិតទៅមនុស្សណោះកុំថាពីណាបងប្អូនខ្ញុំនិយាយពីប្អូនចដូនមួយខ្ញុំតិចចុះកូនអ៊ីនៅមុខហ្នឹងវានៅកូរ៉េអានេះ LDP ជាង LDP ទៅទៀតហ្នឹងបងប្អូនបើថាមួកថ្មីហ្នឹងវាទិញមុនគេស្អីគឺមុនគេហ្មងកាន់ទង់ជ័យដើរមុខគេតែមិនមែន LDP ទេណាអត់មានយល់ទេណាអ្នកគ្រប់ត្រួតព្រោះបងវា LDP វាប្អូនច្រើនមួយខ្ញុំវាអត់មានយល់អីទេវាមិនមែនជាអ្នកយល់ LDP ទេប៉ុន្តែជាអ្នកគ្រប់ត្រួតពួកអ្នកឃើញថាបង LDP ដល់ពេលបងអញជាប់ឆ្នោតទៅមានមុខមាត់ដល់អញដែរវាគិតអញ្ចឹងយ៉ាងបានទៅកូរ៉េអីហ៎កាន់ទង់ជ័យពាក់មួកឯមុនគេហ្មងឃើញមួកថ្មីទៅហ្មងម៉ែផ្ញើខ្ញុំមួយផងគឺស្អីមុនគេស្អីមុនគេអានេះ LDP ជាង LDP ទៀតប៉ុន្តែបងប្អូនស្ដាប់ភាសាវាមើលស្ដាប់ភាសាវាបន្តិចមើលវាមិនហ៊ានទេជាមួយខ្ញុំបងប្អូនជាទូទៅមិនហ៊ានទេបងប្អូនធំជាងគេបំផុតគឺលុយខ្ញុំគ្រប់លុយខ្ញុំវាគ្រប់លើគ្រួសារដូច្នេះវាមិនហ៊ានទេទោះបីជាវាមើលឃើញយើងវាទើសចិត្តត្រង់នេះត្រង់នោះវាទើសភាកច្រើនគឺទើសរឿងខ្ញុំដើរឲ្យគេវានិយាយថាម៉េចទេបងចិត្តល្អហួសដើរតែឲ្យគេឲ្យតែគេបោកនេះយើងអន់ជាងវាត្រង់ហ្នឹងវាចាយលុយយើងសោះហ្នឹងដឹងវាប្រាប់ម៉ែវាថាម៉េចទេម៉ែវាថាអាទីកូនឯងមកស្រុកខ្មែរវិញចប់អាណត្តិអីកូរ៉េហ្នឹងកូនឯងទៅវិបស្សនាទៅដឹងវានិយាយថាម៉េចទេបងវាហៅខ្ញុំបងហើយចុះបងគាត់ទៅវិបស្សនាមិនក៏នៅតែជេរចុងបងប្អូនណាវារកកន្លែងដែលវាគ្រាន់បើជាងខ្ញុំឃើញទៀតណាម៉ែវាណាខ្ញុំទិញផ្ទះឲ្យមួយ100,000បងប្អូនបើសិនណាជាវាចេះគិតខាងបងដូចគ្រាន់បើជាងអញយោបាយក៏ចេះធ្វើអីក៏ចេះធ្វើហើយមានលុយជះទៅលើដល់ម៉ែអញដល់បងដល់ប្អូនទៅទៀតណាវាអត់និយាយភាសានឹងចាញ់វិញថាវាគ្រាន់បើជាងយើងទៀតណាខ្ញុំថាអើយអីអីគិតទៅមនុស្សល្ងង់ណោះវានៅតែរកកន្លែងវាគ្រាន់បើណាបងប្អូនអញនិយាយត្រង់ហ្មងតើបើថាអ្នកដតីអញនិយាយវងវៀងកងកាច់មិននិយាយត្រង់ទេតែបងប្អូនហ្នឹងនិយាយត្រង់ខ្លីនេះចុះអូហើយអត់មានមើលឃើញថាមកស្រុកខ្មែរអត់មានអាណាដូចបងហ្នឹងហ៎ហើយមានឃើញថាអញខ្លាំងហ៎ហើយអត់មានឃើញថាអូបងខ្លាំងហ៎យើងទៅម្ដល់ហ៎នៅតែរកកន្លែងហើយបងមិនក៏គាត់និយាយជេរជេរអញ្ចឹងទៅវិបស្សនាហើយហើយអត់មានឃើញថាលក្ខណៈពិសេសរបស់អញដែរអត់មានអាណាដូចហើយមើលឃើញហ៎ហើយនឹងលុយអញគ្របដល់ម៉ែហើយគ្របដល់ទាំងអស់ទៀតហើយដល់ថ្នាក់ហ្នឹងហ៎ទីអាមនោះល្ងងវានៅតែរកឃើញខ្លួនវាគ្រាន់បើជាងអញទៅទៀតដែលអ្នកដតីគេនិយាយថាងប់អញទៅណាស្មាតោអ្នកដែលយល់មែនតើថាស្រុកខ្មែរដូចវារហោឋានវាស្ងាត់ជាងុំអត់ពីគាត់ទៅស្ងាត់ហើយប្រទេសខ្មែររបស់យើងគេមានអារម្មណ៍ថាអញ្ចឹងហើយចុះហែងអត់មានមើលឃើញថាអញនឹងរកមនុស្សជំនួសអត់បានទេអូននៅតែហែងគ្រាន់បើជាងទៀតណាថាំងបើខ្ញុំវិញខ្ញុំអញ្ជើញខ្ញុំអីណាបងប្អូនហើយបងប្អូនអត់ស្គាល់ខ្លួនឯងរស់នៅក្រោមសម្ពាធអ្នកដតីហ្នឹងខ្ញុំនឹងនិយាយម៉ានដងម៉ានលើកម៉ានសាហើយថាខ្ញុំអាចកែបានតែក្នុងករណីដែលខ្ញុំមើលឃើញថាខ្ញុំខុសខ្ញុំមិនអើកែដើម្បីឲ្យខ្ញុំបានទទួលសេចក្តីស្រឡាញ់ពីអ្នកដតីបានទទួលស្លឹកឆ្នោតឡើយហើយបើអ្នកមកជាមួយនឹងសម្ពាធបែបហ្នឹងខ្ញុំមើលងាយភ្លាមហ្មងខ្ញុំថាយ៉ាងតិចបំផុតក៏អញមើលងាយថាហែងមើលអញអត់ធ្លុះហែងហែងស្មានតែអញរស់នៅក្រោមសម្ពាធរបស់អ្នកដតីចឹងរួចផុតចិត្តអញអត់ចង់បានអីពីគេណាបងប្អូនអត់មានមើលឃើញលក្ខណៈដាច់ដោយឡែកដែលអត់មានពីណាដូចរបស់ខ្ញុំទេជាទូទៅបងប្អូនដែលខ្ញុំណាជឿជាក់លើចិត្តរបស់ខ្ញុំខ្ញុំប្រើចិត្តមកអាស៊ីសេរីឲ្យឯងទៅស្រែកមិនកើតបើពីរអ្នកទល់មុខគ្នាផ្សាយបន្តផ្ទាល់បងប្អូនដែលលើខ្ញុំស្រែកហ៎ស្រែកមិន
ហើយស្រែកម៉េចបើចិត្តខ្ញុំវាអត់ចង់ស្រែកផងតែនៅវេទិកាអញ្ចឹងឲ្យខ្ញុំនិយាយតិចតិចម៉េចនិយាយកើតទេបងប្អូននិយាយខ្លីខ្ញុំត្រួតពិនិត្យរួចហើយសកម្មភាពបែបហ្នឹងហើយក៏ធ្លាប់មានគេប្រាប់ខ្ញុំពីរឿងហ្នឹងដែរខ្ញុំត្រួតពិនិត្យហើយថានេះគឺជាលក្ខណៈដាច់ដោយឡែករបស់ខ្ញុំជាអ្នកបដិវត្តសម្រាប់គាត់ស្រុកខ្មែរត្រូវមានអត្តចរិតអញ្ចឹងមនុស្សខ្មែរត្រូវអញ្ចឹងអត់ដូរទេច្រើនដងគេប្រាប់ខ្ញុំពិនិត្យមើលឃើញថាលក្ខណៈបែបហ្នឹងជាលក្ខណៈរបស់អ្នកដែលអាចគាត់អត្តចរិតរបស់ខ្មែរបានខ្ញុំយល់ចឹងខ្ញុំអត់កែទេខ្ញុំអត់មានតម្រូវចិត្តណាទេអ្នកឯងទទួលបានក៏ទទួលទៅអ្នកឯងទទួលមិនបានក៏ហើយទៅទឹកដីនេះរបស់អ្នកឯងដែរអញអត់មានប្រពន្ធអត់មានកូនអីទេពីព្រោះបងប្អូនណាឲ្យតែមកជន់ឆាកនយោបាយចរិតខ្មែរទាំងអស់គឺថាគាត់យល់ថាយើងនឹងចង់បានអីពីនយោបាយតចេះដាច់ម្លឹងចេះឲ្យភ្ញាក់និយាយអានេះមកសុំលក្ខណៈអីលក្ខណៈនឹងមនុស្សច្រើនណាស់បងប្អូនដែលគាត់និយាយថាគាត់ភ្ញាក់ព្រោះរឿងជេរហើយចឹងហ្នឹងបើនិយាយល្អល្អមិនទាញខ្ញុំបានបាត់ទៅហ៎អញ្ចឹងអាភ្ញាក់ដោយសារជេរហ្នឹងទៅមិនវិញចុះធ្វើមិនក៏វាមិនត្រូវចិត្តគេដែរបងប្អូនធ្វើមិនក៏មិនត្រូវចិត្តគេដែរអត់មានរស់នៅក្រោមសម្ពាធរបស់ឯងទេចរិតជាអ្នកជួយគឺអញ្ចឹងហ្មងបងប្អូនខ្ញុំមកទឹកចិត្តមួយដែលចង់កែខ្មែរបងប្អូនដែលធ្វើឲ្យខ្ញុំពេលដែលឡើងនិយាយមកអង្គួយហ្មងបងប្អូនទឹកចិត្តចង់កែខ្មែរខ្ញុំយល់ថាស្រុកខ្មែរបើប្រជាប្រដ្ឋនៅតែល្ងងសមត្ថភាពវិញ្ញាណនៅតែខ្សោយអ្នកនយោបាយល្អងាត់ទាំងអស់ងាត់ទាំងអស់ងាត់អត់ស្គាល់មុខអ្នកបោកអត់ស្គាល់មុខអ្នកជួយខ្ញុំយល់ថាចឹងតាំងពីនៅក្នុងគណៈបកសំស៊ីខ្ញុំសុកចិត្តលែងកៃតំណាងរាសដើម្បីបំរើការយល់របស់ខ្លួនយល់ថាចឹងតើតើបយល់ខ្មែរអញ្ចឹងបានទឹកចិត្តរបស់ខ្ញុំអង្គួយហ្មងដល់ពេលពាក្យសម្ដីរបស់ខ្ញុំតម្រៀបអត្តន័យគឺខុសគេខ្ញុំបយល់ឲ្យមនុស្សលែងស្អីដែលពួកគេកំពុងធ្វើដែលខ្ញុំយល់ថាខុសរួចហើយចាក់ចេញពីកន្លែងហ្នឹងទៅកន្លែងមួយដែលខ្ញុំចង់នាំគេទៅដោយមោទនភាពដោយសប្បាយចិត្តនឹងទៅខ្ញុំអត់ដែលបដៅទេយើងត្រូវចេះសាមគ្គីគ្នាខ្មែរត្រូវចេះស្រឡាញ់គ្នាអាចខ្ញុំថាអាចនិយាយរបៀបហ្នឹងអាចហែងនិយាយឲ្យគេថាហែងគ្រាន់បើបែងនិយាយអញ្ចឹងណាខ្មែរវាចេះស្រឡាញ់គ្នាចេះសាមគ្គីគ្នាវាសាមគ្គីយូរហើយបើយល់លំអិតថាហេតុអ្វីបានជាខ្មែរត្រូវសាមគ្គីគ្នាបើយល់ឲ្យអិតទៅឲ្យមនុស្សកើតទឹកចិត្តទៅហ្មងណាមនុស្សលែងអំពើអាក្រក់លែងភាពអាត្មានិយមងាយហ៎កណើតមនុស្សហ្មងកើតមកជាប់ជាមួយនឹងភាពអាត្មានិយមបើយល់ឲ្យមនុស្សព្រមងាប់ហ៎បងប្អូនព្រមងាប់ហ៎ងាប់ដោយមោទនភាពទៀតហ៎ងាយហ៎បងប្អូនដល់ពេលពួកអាបណ្ឌិតពួកអីអាឈួតហ្នឹងវាអត់មានមើលឃើញលក្ខណៈពិសេសរបស់យើងដូចបណ្ឌិតកែមលៃអីប្រហែលថ្ងៃមុនខ្ញុំមិនសូវបានមើលពួកខ្ញុំនៅជាការវាអត់សូវមានសេវាដល់ពេលអញ្ចឹងគេផុសទៅឲ្យខ្ញុំថាកែមលៃគេប្រៀបធៀបយុវជន4គណៈបកទី1 CPP ទី2 CNRP ទី3 LDP និងទី4 HGDP អីគេនោះគឺគណៈបកគាត់ហ្នឹងនិយាយរួមមកអាណាក៏ល្អល្អតែគាត់ល្អតែគាត់ហ្នឹងហ្មងដល់ពេលគេសួរខ្ញុំថាបងកែមលៃខោតឬក៏កែមលៃល្ងងពីពួកបងនិយាយថាកែមលៃគាត់ល្ងងខ្ញុំខ្ញុំតសេតបមកវិញខ្ញុំថាអញរវៃមិនឃើញកែមលៃហ្នឹងរវៃមិនឃើញរវៃមិនឃើញអាត្រង់ល្ងងហ្នឹងហ្មងដូចដាច់ចិត្តវៃអាត្រង់ល្ងងហ្នឹងហ្មងបងប្អូនខ្ញុំមើលកែមលៃងងហ៎ងងហ៎បងប្អូននិយាយមកមនុស្សដែលគាត់ចង់យកទៅប្រើសិទ្ធិតំណឹងយើងទាំងអស់ខ្ញុំថាអស់ហើយក្នុងសង្គមខ្មែរអស់ហើយ LDP ស្រង់យកអស់ហើយគាត់និយាយថាម៉េចហ៎យើងកុំគិតផលប្រយោជន៍តខ្លួនណាយើងត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំក្នុងចលនារបស់យើងយើងត្រូវលះបង់ផលប្រយោជន៍តខ្លួនរបស់យើងយើងចូលរួមក្នុងចលនានយោបាយដើម្បីជួយជាតិរបស់យើងទាំងអស់គ្នាបងប្អូនណាបើនិយាយមួយម៉ាត់ពីរម៉ាត់បែបហ្នឹងណាធ្វើឲ្យសកម្មជនជាពិសេសគឺមក PCNRP ហ្នឹងណាវាប្រែទៅជាអ្វីដែលកែមលៃគាត់និយាយបងប្អូនវាទៅបាត់យូរហើយមនុស្សដែលយើងបយល់បយល់បយល់ហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនណាដើម្បីបំរើមនោសញ្ចេតនារបស់ខ្លួនចំពោះពូជសាសន៍ LDP យកអស់ហើយហើយគាត់ចង់បានមនុស្សចឹងដល់ពេលគាត់និយាយគាត់ថាម៉េចទេពួក LDP ល្អល្អទៅកន្លែងណាគឺលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហើយវាទៅស្វិតស្វាញដោយមិនចាំបាច់មានពីណាព្រើទេប៉ុន្តែទោះតែមេវាអត់កើតហ្មងយ៉ាប់ធ្វើការជាមួយហ្មងបងប្អូនល្ងងណាងោះខ្ញុំថាល្ងងណាល្ងងងោះហ្មងខ្ញុំមិនថាគាត់ខោយងងមកគាត់នឹងងងណាបងប្អូនណាមេវាមិនអាចសមាជិកអ្នកចូលរួមរបស់វាអញ្ចឹងតែប្រមុខវាមិនអាចសមាជិកដែលចូលរួមគឺអញ្ចឹងបងប្អូនក្នុងរឿងធ្វើឲ្យមនុស្សមានការលះបង់ណាបងប្អូនប្រធានមុនប្រធានមុនភាពជាគំរូរបស់ប្រធានមុនបងប្អូនណាក្មេងក្មេងដែលវាស្ដាប់យល់អំពីទឹកចិត្តរបស់ខ្ញុំណាបងប្អូនវាហ៊ានស្លាប់ដើម្បីខ្ញុំវាហ៊ានស្លាប់ប៉ុន្តែបងប្អូនដឹងហ៎ហេតុអីបានវាហ៊ានស្លាប់ដើម្បីខ្ញុំបងប្អូនណាទុកសោកច្រើនណាស់ដែលខ្ញុំលាក់វាមិនឲ្យដឹងទេបងប្អូនជារឿងទូទៅខ្ញុំបបាក់ខ្លួនខ្ញុំមុន
វាពណ៌ត្រូវទឹកចិត្តហ្នឹងបងប្អូនបានវាកើតទឹកចិត្តរំភើបហើយចោះបើគាត់ផងអាម៉េចអង្គុយក្អីកងតាក់ខ្លារួចហើយឲ្យគេមកងាប់ជាមួយខ្លួនឯងទៅវិញហ៎វាទៅរួចហ៎វាទាល់តែទឹកចិត្តរបស់យើងស្រឡាញ់លះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងចំពោះវាស្មើនឹងម៉ែឪរបស់វាដែលស្រឡាញ់កូនស្មើចុះវាពណ៌ត្រូវទឹកចិត្តហ្នឹងបានយកមនុស្សដែលមានទឹកចិត្តជាមួយយើងយកមកប្រើបានវាពណ៌ត្រូវចិត្តយើងទុកវាជាក្មួយជាអ៊ំជាកូនដូចក្នុងក្រុមគ្រួសារតែមួយចឹងដល់ពេលគាត់អង្គុយកងតែខ្លះណែយើងត្រូវការមនុស្សអញ្ចឹងណែយើងត្រូវការជនស្នេហាជាតិចឹងមករៀបចំក្រុមប្រសាឃុំសកាត់ដើម្បីចិត្តសាស្ត្ររបស់យើងបងប្អូននិយាយអញ្ចឹងតើកើតដែរអញ្ចឹងបានអ្នកដែលធ្វើចលនានយោបាយខ្មែរតាំងពីយូរមកហើយបងប្អូនមិនដែលគាត់ខ្មែរបានមិនដែលជួយខ្មែរបានព្រោះអត់ចេះវិភាគសច្ចធម៌ហើយរឿងទាំងអស់ក្នុងចលនាមួយបងប្អូនដូចច្រវាក់ចឹងច្រវាក់ច្រវាក់ដាច់តែមួយកងណាគឺដាច់ទាំងអស់ដាច់ទាំងអស់ចង់ធ្វើចលនាមួយដែលផ្អែកទៅលើផលប្រយោជន៍ជាតិជាធំឲ្យមនុស្សលះបង់មកដើម្បីផលប្រយោជន៍ជាតិណាកំណត់គឺអញ្ចឹងដល់ពេលធ្វើការងារទៅដាច់មួយកងអត់ចេះបដោះមនុស្សអត់ពួចហាក់ដល់ពេលដាច់មួយកងដាច់ទាំងអស់ងាប់ហ៎គេមកវិភាគឲ្យខ្ញុំខ្ញុំថាកុំនិយាយមួយអញច្រើនវិញគេថាអីបងឯងប្រញាប់វិភាគមកខ្ជិលកោសូអញបោកលឿនណាដាក់លេខមកប្រាវព្រាមហ្មងបុកវិសោតច្បាស់ពេញខ្លួនហ្នឹងខុសទេសមាជិក LDP អត់មានអាណាតេបានទេអញ្ចឹងកែមលៃហ្នឹងតេបានតែងំមកបានតែអ្នកគ្រប់គ្រងសង្គ្រប់ជាតិទេគណៈបកប្រជាជនក៏អត់ដែរអត់ទេបានតែពួកសង្គ្រប់ជាតិទេអញស្គាល់ទៅយៅពួកសង្គ្រោះជាតិថាណាដូចដើរស្រាតខោយវិញអញឃើញក៏យៅពួកសង្គ្រោះជាតិអញស្គាល់ហ្មងបងប្អូនកែមលៃអត់ទាន់ល្បីប្រហែលសំរៀងស៊ីឲ្យកម្មសខាចូលនេះទេពួកអអស់នេះវាសង្ងំរំណាចិនទៅបីមេវាខូចបណ្ណាក៏ដោយវានៅចាំធ្វើក្រុមប្រឹក្សាឃុំសង្កាត់សិនពួកអីសំរៀងស៊ីកម្មសខាមានប្រជាប្រិយភាពជាងកែមលៃស្អែកវាមកស្អែកវាមកបើកែមលៃឲ្យលុយដូចកែមលៃគាត់និយាយថាមកឃុំឲ្យ2000ដើម្បីទៅរៀបចំក្រុមប្រឹក្សាឃុំសង្កាត់អានឹងមកអានឹងវាថ្លឹងមើលវាមកហើយចុះបើគាត់អត់ឲ្យសួរថានឹងមកហ៎អត់មកទេខ្ញុំគ្រាន់តែឃើញភ្លាមណាខ្ញុំថាអើយហើយអញឃើញតណើកែមលៃនេះតណើទៅមរួយតណើទៅមរួយមិនបាច់ទៅចូលជាមួយទេទៅមរួយទេទៅមរួយមកអញហ៊ានថាមកអីបងអញកុំឲ្យវិភាគអញមើលហើយថាទៅមរួយទេមនុស្សដែលគាត់ចង់បានគឺមនុស្សប្រភេទ LDP គឺថាយើងរៀបចំក្រុមប្រសាឃុំសង្កាត់ចឹងទៅគាត់គ្រាន់តែទៅប្រាក់បច្ច័យកទេត្រូវរៀបចេះមនុស្ស LDP តែមនុស្សហ្នឹងហាហើយបើប្រមុខរបស់វាអត់មានការលះបង់ទៅយកបានបងប្អូនពិចារណាមកអត់ពិចារណាអំពីសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធលោកសំដែងពីលក្ខណៈ7យ៉ាងខ្ញុំភ្លេចទៅអំពីចលនាមួយដែលគេប្របាយអត់បានណាក្នុងនោះត្រូវមានប្រមុខមួយដែលមានគុណធម៌ខ្ពស់ដែលធ្វើឲ្យងប់ញាប់ដល់ក្រុមទាំងអស់ហ្នឹងបងប្អូនអត់ខ្វះបានទេហើយចុះកែមលៃគាត់ម៉េចហាគាត់ចង់គួយកងតែខ្លាហ្នឹងរួចហើយរើសអ្នកស្នេហាជាតិទៅអូទៅរួចហើយបងប្អូនមើល Godamia ទឹកចិត្តរបស់គាត់គួចរហូតដល់គាត់លើកជាទ្រឹស្ដីថាម៉េចហ៎មេតបណាដែលបញ្ជូនកូនតបចូលទៅក្នុងសមរភូមិដោយគ្មានចិត្តស្ទាក់ស្ទើរទេពួកគេមិនស័ក្តិសមជាអ្នកដឹកនាំឡើយទឹកចិត្តរបស់គាត់ដល់ពេលគេពាល់ត្រូវបែបហ្នឹងបងប្អូនដែលមនុស្សក្នុងចលនាហ្នឹងហ៊ានស្លាប់ហ៊ានស្លាប់បងប្អូនដោយសារប្រមុខរបស់វាលះបង់ខ្លាំងជាងសច្ចធម៌ក្រិតក្រមសច្ចធម៌ហេតុអីមកគាត់វិភាគអត់ឃើញចាំបានថាអូយងងាឲ្យគាត់វិភាគអីវិភាគទៅងោកទៅអង្កើទេចាំបានខ្ញុំនិយាយលេងខ្ញុំថាកែមលែងរហវាយមិនឃើញត្រង់រឿងងងហ្នឹងហ្មងបាយកើតទេងុំបញ្ញាបត្តិដាច់យុថាអញ្ចឹងបណ្ឌិតអីទេអនុបណ្ឌិតអីទេពួកអត់មានកលៀបអីអាចមកធ្វើនយោបាយធ្វើឲ្យមានទឹកចិត្តប្រជាពលរដ្ឋចូលរួមដោយហ៊ានស្លាប់ដើម្បីមាតុភូមិរបស់ខ្លួនអត់ទៅរួចទេសរុបអ្វីអ្វីដែលខ្ញុំចង់និយាយដោយខ្ញុំមើលឃើញថាការទាញមនុស្សឲ្យចេញពីកន្លែងដែលខ្លួនកំពុងតែនៅស្ថានភាពចិត្តដែលខ្លួនកំពុងតែធ្វើគំនិតអរិយបត្តិដែលខ្លួនកំពុងតែប្រកាន់ទៅកន្លែងមួយទៀតដែលយើងចង់ទៅការព្រានបដៅគ្មានប្រសិទ្ធភាពទេបងប្អូនគ្មានប្រសិទ្ធភាពទេកុំទៅបដៅយើងចេះស្រឡាញ់ជាតិយើងត្រូវចេះស្រឡាញ់ខ្មែរថាទៅមិនរួចទេយើងត្រូវស្រឡាញ់បព្វធម៌យើងថាអត់ទៅរួចទេបងប្អូនបើយល់ល្អិតណាស់ដល់ខ្ញុំយល់ឃើញអញ្ចឹងបងប្អូនមើលការបញ្យល់របស់ខ្ញុំខុសគេថាខុសគេមកអត់មានអាណាដូចទេបងប្អូនណាបើគេនិយាយពីបញ្ហាអាចបើគេនិយាយពីប្រវត្តិសាស្ត្រអាចបើគេនិយាយពីព្រឹត្តិការណ៍អាចតែនិយាយឲ្យមនុស្សកើតទឹកចិត្តលែងអំពើអាក្រក់បែរទៅធ្វើអំពើល្អឲ្យទៅរត់ហើយទៅរត់ទាំងអ្នកបដិសាសនាហើយទៅរត់ខ្ញុំអត់ចង់និយាយបងប្អូនរឿងតាក់ទងខ្ញុំខ្លាចមនុស្សកើតអកតេថាខ្ញុំអួតការពិតក្នុងចិត្តរបស់ខ្ញុំអត់មានទេអានោះអត់មានទេអញ្ចឹងបានមានពេលខ្លះបងប្អូនគេដាក់រូបខ្ញុំនៅកន្លែងហ្នឹងជួនកាលខ្ញុំចូលមក10ថ្ងៃ20ថ្ងៃខ្ញុំអត់ទាន់ឃើញទេចិត្តខ្ញុំអត់តាក់ដាក់ទៅដាក់ហើយទៅខ្ញុំអត់តាក់ហើយគេថាអូយបែបរំភើបណាបងប្អូនណា
ខ្ញុំអត់ទៀអើបងប្អូនខ្ញុំដឹងទៀតបើខ្ញុំនៅទៀអញ្ចឹងអញ្ចឹងបងប្អូនខ្ញុំមិនសមជាមនុស្សដែលគួរឲ្យគេគោរពទេបងប្អូនហើយខ្ញុំក៏មើលងាយខ្លួនឯងខ្ញុំទៅហួសពីគេត្រង់ហ្នឹងទៅហួសហើយហេតុអីបានខ្ញុំទៅហួសត្រង់ហ្នឹងបងប្អូនមកពីខ្ញុំពិចារណាពីជីវិតទៅមិនឃើញមានអីសោះមិនឃើញមានអីសោះបងប្អូនមានតែមនោសញ្ចេតនាមួយទេក្នុងមួយជីវិតរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកបានតែសេចក្តីលំបាកអីមិនដែលវាយខ្ញុំឲ្យស្រក់ទឹកភ្នែកទេបងប្អូនតែមនោសញ្ចេតនាឆាប់ណាស់ខ្ញុំមនោសញ្ចេតនាអត្រង់នឹងដែលខ្ញុំលើកជាគតិមួយថាមនោសញ្ចេតនាដែលជាធម្មជាតិពីកណើតស្ដាប់ខ្ញុំឲ្យតន់ពីព្រោះមនោសញ្ចេតនារបស់មនុស្សម្នាក់ម្នាក់មានទំហំខុសគ្នាមានចម្រើខុសគ្នាអត់ដូចគ្នាទេអញ្ចឹងបងខ្ញុំប្រើពាក្យថាមនោសញ្ចេតនាដែលជាធម្មជាតិរបស់មនុស្សពីកណើតពីកណើតបូកជាមួយនឹងមនោសញ្ចេតនាដែលកើតឡើងនៅពេលដែលខ្លួនយល់ការពិតគឺយល់ធម៌យល់ថាជីវិតនឹងវាអត់មានព្រលឹងអត់មានអត្តាអីទេតែបែកធ្លាយហើយសូន្យសងមកដល់ពេលហ្នឹងបងប្អូនទៅមើលឃើញមនុស្សជុំវិញពិភពលោកដែលវាយល់ថាមានអញវាធ្វើបុណ្យបែបសាសនាបងប្អូនទាំងសាសយើងទាំងសាសគេផ្សេងផ្សេងបងប្អូនកើតមនោសញ្ចេតនាបងប្អូនខ្ញុំមានអារម្មណ៍ថាបើខ្ញុំស្រែកមកវ៉ាបងប្អូនមកវ៉ាហូចថាបែកដើមធូងធ្លាយខ្ទេចពេញមេទាំងអស់រួចហើយមនុស្សបានយល់ការពិតទៅលែងច្រឡំទៅធ្វើបុណ្យបែបសាសនាថាគុំសួរខ្ញុំពីរដងបងប្អូនខ្ញុំសប្បាយចិត្តនឹងស្រែកទេបងប្អូនខ្ញុំយល់ថាជីវិតអត់តម្លៃដល់ពេលយកមកបំរើមនោសញ្ចេតនានិងឧត្តមគតិរបស់ខ្លួនបានជីវិតបែបហ្នឹងមានតម្លៃខ្លាំងណាស់ត្រង់ហ្នឹងមនោសញ្ចេតនាចាប់ដើមកើតលងលូចលងលូចហ្មងអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាមនោសញ្ចេតនាដែលមានពីកណោតយើងហ្មងវាធម្មជាតិរបស់យើងផងណាបើអត់មានធម្មជាតិហ្នឹងក៏អត់ដែរមនោសញ្ចេតនាដែលមានពីកណោតផងបូកជាមួយនឹងមនោសញ្ចេតនាដែលកើតក្រោយពីការយល់ធម៌យល់ការពិតវាមានទំហំធំធេងជាងមនោសញ្ចេតនាដែលរុញច្រានឲ្យមានដោយព្រះបងប្អូនព្រះគេប្រាប់ថាម៉េចចេះស្រឡាញ់គ្នាណាយើងត្រូវចេះស្រឡាញ់គ្នាចេះស្រឡាញ់មានមនោចេតនាណារកបាន10ត្រូវទុក9 1យើងត្រូវដាក់ក្នុងធុងទៅឲ្យព្រះដើម្បីយកទៅចែកគ្នានឹងពង្រៀនឲ្យមានមនោចេតនាណារុញច្រានឲ្យមានមនោចេតនាណាកាលណាឲ្យដាក់1ទៅក្នុងធុងព្រះនឹងណាគេនឹងឲ្យហែងឡើងឋានសួគ៌ពេលហែងងាប់ទៅនឹងមនោសញ្ចេតនាដែលរុញឲ្យមានដោយសារព្រះប៉ុន្តែបងប្អូនមើលមើលដៃយកលុយដាក់ក្នុងធុងចិត្តឡើងទៅឋានសួគ៌ផ្លូវផ្ទុយគ្នាដៃដាក់ចូលធុងចិត្តឡើងឋានសួគ៌ដល់ពេលយើងវិញដៃដាក់ចូលក្នុងធុងចិត្តចូលក្នុងធុងចិត្តយើងអញ្ចឹងឲ្យមនុស្សឲ្យតម្លៃទៅលើចិត្តហ្នឹងបងប្អូនមើលយាយទៅវត្តមើលដៃគាត់ដាក់ទៅចិនចិត្តគាត់ឡើងឋានសួគ៌មនោពពាំងកមាធម្មាបនបាបកើតឯទ្វាមនោហើយមើលមនោគាត់ទៅណាបងប្អូនពពុទ្ធមិនដែលរាប់វត្ថុខាងក្រៅផងពពុទ្ធលោកថាបុព្វចេតនាក្រានតាំងគួយគិតពីចងាយចង់ជួយអ្នកដទៃដោយចិត្តរបស់យើងវាអណិតអសូរអត់ទាន់មានលុយជួយផងបនណៃអ្នកទេសនាសប្ងាយទេសរឿងហ្នឹងឯងវាខ្លាចបងប្អូនអត់ចូលលុយវាមិនដែលទេសទេនាងការណងគេបូជាស្អីក៏ដោយនាងការណងមានការដងមួយហើយទៅអត់ទាន់ដល់ទៀតទៅអត់ទាន់ដល់អត់ទាន់បានទៅដាក់ផងគោវត្តងក់កដាផ្លូវមានតនាងការណងមួយឯងដែលបានអានិសងខ្ពស់ជាងគេបំផុតចិត្តតាបងប្អូនចិត្តតាហើយមើលយាយមើលគាត់ដាក់លុយចូលទៅធំគាត់ធ្វើបុណ្យពិធីសាសនាចិត្តរបស់គាត់ទៅណានោះប៉ុន្តែបងប្អូនមើលពួក LDP យើងមើលគ្រាន់តែប្រាប់រឿងសម្អាតណាវាកាត់ត្រូវការលុយភ្លាមបងប្អូនអត់លុយក៏ដែរខំផឹងតែខ្ចីគេលុយក៏ទៅចិត្តក៏ទៅលុយក៏ទៅចិត្តក៏ទៅទៅទាំងអស់អត់មានគិតថាហូតដាក់អញ្ចឹងទៅបានបន់ឡើងថាសួរណាបងប្អូនគ្រប់ឯងគ្រប់ទឹកចិត្តហ្នឹងឯងបងប្អូនមើលងាយទឹកចិត្តមនុស្សឃើញលុយតិចហ៎ងាប់ទឹកចិត្តណាបងប្អូនអញ្ចឹងបានខ្ញុំនិយាយថាយាយដែលគាត់ចូលលុយធ្វើពហិរធ្វើអីហ៎ចូលលុយទិញឡានឲ្យគ្រូគាត់ចូលលុយធ្វើកុតឲ្យគ្រូគាត់អាខ្លះអស់7 80,000ណាបងប្អូនខ្ញុំថាខ្ញុំរកគ្រប់អត់ឃើញបើគាត់យល់ណាគាត់ដឹងថាចូលហ្នឹងអត់បានមកគាត់ខ្ញុំថាគាត់ទៅតាមយកមកវិញមិនស្រួលថឹង100,000ហ្នឹងគេធ្វើអស់ហើយអួតទេឥឡូវខ្ញុំសុំយកតា20,000ទៅ80,000យកទៅឲ្យ20,000មកវិញមកអញ្ចឹងណាបងប្អូនហើយសួរគោរពមិនទៅបងប្អូនមនុស្សគឺទឹកចិត្តណាបងប្អូនពពុទ្ធទៅមនោពពាំងកាមាធម្មាបុណ្យបាបសិលបុណ្យបាបសិលនៅឯទ្វាមនោបុណ្យក៏ដោយបាបក៏ដោយសិលក៏ដោយដាច់នៅឯទ្វាមនោហើយមនោកើតអលត់កើតអលត់ណាបងប្អូនកត់ត្រាណាចេតនាណាកត់ត្រាជាខណៈណាក្នុងមួយវិនាទីរាប់លានខណៈណាបងប្អូនហើយអខណៈដែលជុចនឹងហើយសន្សំជាសណ្ដានតជាតិពេលដែលពេលវេលាកន្លងទៅជីវិតរបស់យើងងាប់ហើយកើតងាប់ហើយកើតជាខណៈដល់ពេលយើងដាច់ខ្យល់កើតវិញជាខណៈសឹងថាជីវិតមនុស្សអត់មានងាប់ទេណាបងប្អូនអត់ងាប់ទេពីព្រោះឥឡូវនេះក៏ងាប់ជាខណៈដែរងាប់ជាខណៈជាចាស់ទៅនឹងខណៈដាច់ខ្យល់ព្រាមខណៈថ្មីកើតឡើងព្រាមជីវិតថ្មីមួយកើតឡើងព្រាមខណៈជីវិតជាប់រហូតទាំងអស់ប្រពុតលោកនឿយណាយ
ដែលលោកថាអវិជ្ជានាំឲ្យកើតសង្ខារនាំឲ្យគុំកកើតជាជីវិតកើតមកឃ្លានកើតមកស៊ីកើតមកតណ្ហាពេញខ្លួនអត់មានព្រលឹងក្នុងនឹងផងចឹងបានពពុទ្ធលោកសម្ដែងថាតថាគតរកឃើញអ្នកបង្កាត់ភ្លើងបង្កើតជាគ្រឿងផ្ទះហើយគឺអវិជ្ជាតថាគតកាច់បំបាក់អវិជ្ជាតថាគតចប់ហើយអត់មានកំណើតសារជាថ្មីទេដូចថ្នោតកបុតកពីព្រោះវាអត់មានអីបងប្អូនវាមានតែទឹកភ្លើងចោតគុំគ្នាឡើងត្រូវការស៊ីហូចជិះជាន់គ្នាពេញពិភពលោកអាត្រង់នឹងដែលខ្ញុំលើកជាកតេថាមនោសញ្ចេតនាពីកណើតបូកនឹងមនោសញ្ចេតនាដែលយល់អំពីធរយល់ពីការពិតមានទំហំធំធេងជាងមនោសញ្ចេតនាដែលរុញច្រានឲ្យមានដោយសារព្រះបងប្អូនគិតមើលគេថាម៉េចឯងគេថាសាសនានឹងហើយដែលធ្វើអំនឹកចេះធ្វើល្អខ្ញុំថាទៅអត់ជាមួយនឹងចិត្តផងហ្នឹងដៃទៅចិត្តអត់ទៅមួយផងហ្នឹងដៃទៅអញ្ចឹងចិត្តឡើងឋានសួគ៌ដល់ពេលយើងវិញដៃទៅចិត្តទៅសពថ្ងៃហ៎បងប្អូនបើគ្មានជីវិតរបស់មនុស្សដែលត្រូវការយើងទេនឹងរស់ធ្វើអីផងនេះរស់តែដើម្បីអ្នកជីវិតរបស់ខ្ញុំរស់តែដើម្បីអ្នកសុំតលក្ខណ្ឌមួយគត់ធ្វើខ្លួនឲ្យស័ក្តិសមជាមនុស្សមានតម្លៃសមទទួលការលះបង់របស់ខ្ញុំផងបើខ្ញុំប្រៀបធៀបជាមួយនឹងឆ្កែឃើញថាឆ្កែមានតម្លៃជាងសុំទោសខ្ញុំជួយឆ្កែមុនណាសុំធ្វើខ្លួនឲ្យមានតម្លៃសម្រាប់ឲ្យខ្ញុំជួយផងអាខ្លះបងប្អូនខ្ញុំប្រកាសលេខទូរស័ព្ទមិនបានញីទៅតេមកសុំសពគ្រប់ទាំងអស់មានរឿងដីធ្លីសុំលោកជួយផងខ្ញុំមានកូនចង់ទៅរៀនពេញយកមកផ្ញើផងថាសពសពសពខ្ញុំថាមិនត្រឹមតែមិនជួយទេមនុស្សធ្វើមីងឯងហ្នឹងជាមុខសញ្ញាដែលខ្ញុំត្រូវតែកំតិចទៀតកំតិចទៀតអាមនុស្សជិះជាន់គេអញ្ចឹងឡានណាគេត្រូវទៅដឹកអ្នកជំងឺគេត្រូវទៅដឹកមនុស្សដែលប្រគួតថ្នាក់ចរាចរណ៍ចិត្តងប់គាត់ថាឡានគេឡានសពបរោះហេះអញ្ចឹងដូចខ្ញុំទៅលេងសៀមរាបបន្តិចមកបងប្អូនមើលមើលឬយើងថាយើងសពបរោះវាឲ្យយើងដឹកទៅសៀមរាបយីវាអត់គិតដល់អ្នកជំងឺផងអាចជីវិតឯងទុកជំនាញជួយមនុស្សមកកណោវាចង់យកកូនវាមកផ្ញើជន់កកយើងបងប្អូនចាណាមើលមនុស្សធឺធឺហ្នឹងណាវាអត់មានតម្លៃប្រពន្ធលោកប្រាប់ថាម៉េចធ្វើបន់ត្រូវប្រកបជាមួយនឹងបញ្ញា